សូមមានញាតិគោរពនិងជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តជាទីមេត្រីចាក់ខណៈពេលនេះផងដែរនឹងខ្ញុំសូមលើកយកនៅអត្តបត្រព័រមីនថ្មីមួយមកជម្រាបជូនពុកម៉ែបងប្អូននិងប្រិយមិត្តបានស្តាប់និងទស្សនាកម្សាន្តផងដែរតាមរយៈអត្តបត្រថ្មីនេះគឺមានចំណងជើងថាករណីរលំដងសន្ទូចនៅក្រុងប៉ោយប៉ែតបណ្តាលឲ្យមនុស្សចំនួន5នាក់បានស្លាប់និងរបួសចំនួន2នាក់ នៅមុននេះបន្តិចមានករណីរលំដងសន្ទូចមួយករណីស្ថិតនៅភូមិគីឡូម៉ែត្រលេខ4សង្កាត់ផ្សារកណ្ដាលនៅក្រុងបោយប៉ាតដែលជាហេតុធ្វើឲ្យមហាជនមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងដែលហេតុការណ៍នេះនៅខែមឿង២ឫសៀលថ្ងៃទី12ខែសីហាឆ្នាំ2020យោងទៅតាមព័ត៌មាននៅក្នុងស្រុកមួយបានឲ្យដឹងថា នៅរសៀលនេះមានហេតុការបាក់ដងសន្ទូចនៅការដ្ឋានមួយកន្លែងនៅក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យនៅក្នុងហេតុការនោះបណ្ដាលឲ្យមនុស្ស5នាក់បានស្លាប់ចានឹង2នាក់ទៀតរងរបួសនៅមុនពេលកាត់ជន់រងគ្រោះកំពុងអង្គុយលេងនៅជិតការដ្ឋានសំណង់ហើយដងសន្ទូចនោះបានបាក់មកសង្កត់ពួកគេតែម្ដង អភិបាលខេត្តបន្ទាយមានជ័យលោកអ៊ុំរៀតត្រីឲ្យដឹងថាឯកឧត្តមរួមជាមួយនឹងកងកម្លាំងអញ្ញាធរក្រុងកំពុងជួយសង្គ្រោះដល់ប្រជាពលរដ្ឋក្នុងឧបតវៈហេតុនេះចាពុកម៉ែបងប្អូនជាទីគោរពនឹងជាទីមេត្រីសម្រាប់អតបតបរមីនដែលនាងខ្ញុំបានជម្រាបជូននៅពេលនេះចាក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណឹងសូមអរគុណនៅរាល់ការតាមដានស្តាប់នឹងទស្សនារបស់ពុកម៉ែបងប្អូននឹងប្រិយមិត្តទាំងអស់ ជាសូមប្រិយមិត្តជួយចុច subscribe និងរូបកណ្ដឹងដើម្បីទទួលបាននៅអត្ថបទព័ត៌មានថ្មីថ្មីនិងចំណេះដឹងថ្មីថ្មីជារៀងរាល់ថ្ងៃផងដែរចាសូមអរគុណសូមគោរពលា